អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតរកឃើញរូបនាងសិលាចាំប្តីពិតប្រាកដហើយដែលស្ថិតនៅភូមិចាំស្រីឃុំកំពង់សិលាស្រុកកំពង់សិលាខេត្តព្រះសីហនុជឿជាក់ថាប្រិមត្តមួយចំនួនបានជ្រាបដឹងហើយថាសិលាចាំប្តីតាមរយៈបទចម្រៀងរបស់អ្នកនាងទូចសុនលិញហើយពេលនេះត្រូវបានប្រភពបញ្ជាក់ថា រូបនាងសិលាចាំប្តីពិតប្រាកដមានទីតាំងនៅខេត្តព្រះសីហនុឯរូបនៅខេត្តកែបគឺមិនមែនជារូបនាងសិលាចាំប្តីពិតឡើយជាក់ស្ដែងយោងតាមទំព័រ សិលាចាំប្តីពិតឡើយហើយស្ទើរតែគ្មានមនុស្សបានទៅដល់និងបានទៅលេងដល់រូបចម្លាក់នាងសិលាចាំប្តីនេះទេរូបនេះស្ថិតនៅភូមិចាំស្រីឃុំកំពង់សិលាស្រុកកំពង់សិលាខេត្តព្រះសីហនុតើមានមិត្តមិត្តណាខ្លះធ្លាប់ស្គាល់រូបនេះហើយបានទៅលេងឬអត់ក្នុងនោះដែរបើយោងតាមទំព័រ បានស្លាប់នៅឆ្នាំ1906សម័យបដិវត្តន៍នាងរងចាំប្តីវិលមកវិញតែនាងរងចាំបាត់ចាំបាត់រហូតមិនឃើញដំណឹងប្តីវិលវិញនាងក៏ទុករីងរៃរហូតដល់ស្លាប់ការរងចាំដ៏ស្ងៀមស្ងាត់និងភក្តីភាពរបស់ស្ត្រីខ្មែរគឺជាព្រលឹងមួយក្នុងចំណោមព្រលឹងទាំង10នៃព្រលឹងខ្មែររូបសំណាកស្ថិតនៅក្នុងឃុំកំពង់សិលា តាមបណ្ដោយផ្លូវជាតិលេខ5បើសិនយើងធ្វើដំណើរទិសដៅពីរាជធានីភ្នំពេញទៅខេត្តព្រះសីហនុនៅខាងស្ដាំដៃដោយឡែកប្រភពបញ្ជាក់ទៀតថាកំពង់សិលាស្មើនឹងកំពង់ដែលនាងរងចាំរងចាំរហូតដល់ដង្ហើមចុងក្រោយនៅតែមិនឃើញស្វាមីនាងវល់វិញឡើយដោយកាលនោះអង្គការបដិវត្តន៍បានបញ្ជូនស្វាមីរបស់នាង ធ្វើដំណើរទៅកោះត្រល់ដើម្បីទៀមទាយកកោះត្រល់មកវិញហើយត្រូវយួនសម្លាប់បាត់ទៅយ៉ាងណាមិញរហូតដល់ថ្ងៃនេះនាងទទួលស្លឹកជែងឈររងចាំចាំមើលស្វាមីត្រឡប់មកវិញក៏ដូចជានៅតែរងចាំកោះត្រល់បានមកខ្មែរយើងគ្រប់គ្រងវិញដែរតែផ្ទុយទៅវិញការរងចាំនេះខ្លាយជាសិលាចាំប្តីរហូតមក